Okay, សួស្តីអ្នកនរគ្នាតោះក្នុងវីដេអូនេះយើងមកធ្វើការផ្គុំបាគូទៀតហើយបាគូនេះជាបាគូក្នុងធីម Zoom ដែលធ្វើយូរដែរប្រហែលជាមួយខែជាង2ខែបាគូហ្នឹងហើយបាគូនេះប្រហែលជារៀងស្ទីលជាងគេនៅក្នុងធីមដោយសារគេដោយសារកាត់ប្រើ Stone លេវល7ទាំងអស់ចឹងដោយសារចង់បាននៅ all ចង់បាន stone all ហើយចង់បានមកគូ all 50ណា stone ក្បាលក៏ដាក់ HP ហើយ damage seal ហើយ stone cow ដាក់ stone support ហើយ stone aw stone ក្បាល stone aw ក៏ដាក់ stone support stone cow ក៏ដាក់ stone damage seal 15% damage seal 15% ហើយនឹង HP 14stone នេះសិតជា stone support ហើយ hero គេលេងលក្ខណៈ support ដែរបើសិនគេលេងលក្ខណៈអស់គេប្រើ stone វៃអូខេហើយចំពោះ sensor ប្រើ sensor ធម្មតាដែរទេប្រើ series ដូចរបស់ខ្ញុំដែរតោះយើងទៅធ្វើការនេះitin គាត់ active ហើយដោយសារនេះយើងធ្វើរៀងកាត់កាត់ទៅដោយសារគាត់ active ហើយចឹងយើងតបគុំយកទាំងដងមាន player មួយចំនួនក៏ប្រាប់ខ្ញុំថាក្នុងការផ្គុំមកគូគេអត់ប្រើ moonlight strike មួយឬក៏ red 80ទេគេប្រើតាមដែរគេប្រើ moonlight strike តែមួយឬក៏ប្រើស្អីទេអានោះ red iron ដូចជា80ដូចជា30 40បាទខ្ញុំអត់ចាំខ្ញុំយប់មិញខ្ញុំទៅមើលវីដេអូដែលខ្ញុំបានផុសខ្ញុំ scroll មើលអ្វីដែលគាត់ comment ហ្នឹងណាដោយសារខ្ញុំចង់តេសមើលប៉ុន្តែខ្ញុំរមមើលអត់ឃើញអូខេសម្រាប់អ្នកដែលប្រើថតបាគូណាធ្វើខុសពីខ្ញុំណារបៀបនៃការផ្គុំដូចជាអ្នកទាំងគ្នាដាក់ប្រើនេះតិចអានេះប្រហែលឬក៏ប្រើអីផ្សេងពីពួកហ្នឹងណាអ្នកទាំងគ្នាជួយធ្វើការ comment ក្នុងក្រោមវីដេអូរបស់ខ្ញុំផងហើយដោយសារខ្ញុំក៏មិនចេះច្បាស់របៀបនៃការផ្គុំធ្វើបាគូនឹងដែរណាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាជួយប្រាប់ខ្ញុំផងអូខេដំបូងធ្វើការពាក់កាត់លម្អរចូលហីរ៉ូសិនតែមកទៀតយើងទៅផ្គុំថាលើគេហ្នឹងស្កូឡាយើងមើលនេះ all ប្រភេទ all increaseអានេះជាប្រភេទ number នេះអានេះបើសិនយើងយកហ្នឹងវាត្រូវការ number ចាប់ពី80ឡើងមិនខ້ອຍពីយើងកាត់ item ទេកាត់ item បើសិនកាត់ណាយើងប្រើ number ចាប់ពី80ឡើងយើងប្រើ golden run តែបើសិនកាត់ណាយើងប្រើពី79ចុះក្រោមយើងប្រើតាមតែ find ក៏នេះអញ្ចឹងដើម្បីធ្វើការកាត់ stone បានយើងប្រើតែអារបស់រៀងទៀបទៀបណា item រៀងទៀបទៀបដើម្បីងាយស្រួលកាត់ហើយវាអត់តិចតាក្បាលឃើញទេអ្នកទាំងអស់គ្នាដល់ពេលដែលដាក់ stone កំណាក់ខុស hero ត្រូវដាក់ stone sensor ខុសម្ដងណាយប់មិញក៏ stone ចេញហើយដាក់ចូលសាមីវិញអស់ចង់1000 gold ហើយតែក៏ចេញដាក់ចូលវិញអស់ច្រើនមកព្រោះវាត្រូវការទៅតាមប្រភេទ stone ណាអស់មកលើទៅការសេះយើងដាក់សេះមកក្រោមត្រូវការគូយើងដាក់គូមកចឹងតាមរៀងវាມັນវាចេញមកប្រភេទជា gen មកយើងដាក់ខុសវាចេញជាប្រភេទអីផ្សេងចឹងណាអូខ្ញុំសង្ស័យតែ goal សោះក្រុមភ្លេចមើល goal ចាន់បាយអូហេរ៉ូសាប់ហៅច្រើនម៉ែរៀនដូចខ្ញុំម៉ែរៀនចង់អាយ៉ាក់អាយជាងនេះអីសតាមមានចិត្តរៀនណាអូខេមកគុំវិញសល់ goal វិញក្រាស់ទៀតហ៎ឯងច្បាក់ goal គេ1000 goal ទៅសងមកមួយពីរបៃបាទនឹងមួយបណ្ដៃ80អញ្ចឹងដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចេះធ្វើបាគូទ
ក្បៀនការផ្គុំណាចង់គេមានតិចនិចក្នុងការផ្គុំអីផ្សេងក្រៅពីនឹងអាចជួយខមមិនខាងក្រោមវីដេអូរបស់ខ្ញុំផងព្រោះខ្ញុំជាច្បាស់ម៉ែនទេរឿងផ្គុំហ្នឹងអានេះត្រូវការ goal 78អានេះបំបាច់វិញត្រូវការច្រើនណាបើសិនជាបំបាច់វិញត្រូវការច្រើនតែផ្គុំវាតិចទេអូខេនេះចុច start មកតើមាន goal គ្រប់បំពេញឲ្យខ្ញុំគុំតោះយើងមើលទាំងអស់គ្នាណាតើបានអល45ឬក៏អល40អត់អល45ឬក៏អល50អឺបើសិនជាបានអល50វា random ដូចបាគូខ្ញុំធ្វើកាលមុនអញ្ចឹងដាក់ stone level 6 6 7 7វា random មកបានអល40អញ្ចឹងរាយមកអូខេតោះមើលទាំងអស់គ្នា1 2 3ចំអល45បាគូតោះយើងប្របាយធ្វើមួយសាទៀតណា